ิเศษที่ไทยสำหรับไงนี้ยังนั่งบังไฮเนตต่างอ๊อกนี้พี่รับมือเฟอร์มาโฮมวยมกได้เมียนชโมท้าจะอังจุ่มนีช้ามริกใจจมูกวิธีจมอ้นคือเงี้ยมันเต้นជាដំបូងយើងចាប់ផ្ដើមធ្វើការកាប់ឆ្អឹងជំនីកាប់ជាដុំតូចតូចល្មមពេលដែលយើងកាប់រួចហើយយើងយកឆ្អឹងជំនីទៅប្រឡាក់ជាមួយគ្រឿងជាមុនសិនបន្ទាប់មកយើងដាក់ម្សៅស៊ុប1ស្លាបព្រាកាហ្វេដាក់ស្ករស2ស្លាបព្រាកាហ្វេទឹកស៊ីអ៊ីវ1ស្លាបព្រាកាហ្វេប្រេងខ្យង1ស្លាបព្រាកាហ្វេនិងទឹកត្រី1ស្លាបព្រាកាហ្វេរួចយើងធ្វើការប្រឡាក់វាដើម្បីឲ្យចូលជាតិគ្នាយើងទុកវាមួយឡែកសិនយើងងាកមកធ្វើការចិតម្នាស់វិញម្ដងដែលយើងរៀបចំផ្នែកបន្លែរួចហើយគឺយើងចាប់ផ្ដើមចំអិនតែម្ដងមុននឹងចាប់ផ្ដើមឆាគឺយើងត្រូវបំពងឆ្អឹងជំនីជ្រូកជាមុនសិនពេលនេះប្រេងរបស់យើងក្ដៅល្មមហើយយើងធ្វើការចាក់ឆ្អឹងជំនីចូលក្នុងការបំពងគឺយើងទុករយៈពេលពី10ទៅ15នាទីពេលនេះឆ្អឹងជំនីរបស់យើងឡើងក្រហមល្មមហើយយើងស្រង់វាយកមកទុកឲ្យស្រក់ខ្លាញ់បន្តិចសិនតទៀតយើងធ្វើការចិញ្ច្រាំខ្ទឹមយើងចាក់ប្រេងសណ្ដែកចូលបន្ទាប់មកដាក់ខ្ទឹមចូលខ្ទះឆាវាឲ្យរៀងក្រហមបន្តិចបានយើងដាក់ម្រេចខ្ចីចូលឆាវាឲ្យឡើងក្លិនឈ្ងុយបន្តិចទើបយើងដាក់ម្នាស់ចូលរួចយើងដាក់ជាមួយនឹងគ្រឿងផ្សំដំបូងយើងដាក់ស្ករ1ស្លាបព្រាកាហ្វេទឹកស៊ីអ៊ីវ1ស្លាបព្រាកាហ្វេប្រេងខ្យង1ស្លាបព្រាកាហ្វេម្សៅឆាដែលយើងលាយជាមួយទឹក3ស្លាបព្រាកាហ្វេដើម្បីឲ្យវារៀងខាប់បន្តិចហើយយើងធ្វើការកូរគ្រឿងឲ្យសព្វចុងក្រោយយើងធ្វើការដាក់ឆ្អឹងជំនីដែលយើងបំពងរួចហើយឆាវាឲ្យសព្វចូលជាតិគ្នាជាការស្រេចពេលនេះយើងបានម្ហូបដ៏ឈ្ងុយឆ្ងាញ់ងាយក្នុងការចម្អិនតោះនៅចាំអីទៀតដាក់ស្រាបៀរ Gensberg មកពិសាជាមួយម្ហូបដ៏ឈ្ងុយឆ្ងាញ់របស់យើងទាំងអស់គ្នាGansberg, a real German premium beer. Pizza, no, you can't do it.